សូមបងប្អូនចុច Subscribe និងសញ្ញារូបក្តឹងនៅលើ Channel Share Watt ទាំងអស់គ្នាដើម្បីទទួលបានវីដេអូថ្មីៗប្លែកៗជារៀងរាល់ថ្ងៃបាទសូមស្វាគមន៍ប្រិយមិត្តទាំងអស់នៅតាមបណ្ដាញសង្គម YouTube ទាំងអស់គ្នាបាទពេលនេះយើងមកតាមដាននូវព័ត៌មានថ្មីមួយទៀតហើយតកតងជាមួយនឹងអ្នកវិទ្យាសាស្ត្រម្នាក់បាទដែលមានចំណងជើងថាទីបំផុត Stephen Hawking បានទម្លាយចម្លើយធំធំទាំង10ដែលមនុស្សទូទាំងពិភពលោកមានចម្ងល់យូរណាស់មកហើយនៅក្នុងស្នាដៃចុងក្រោយរបស់គាត់បាទអង់គ្លេសទូទៅកំពុងនៅអ្វីត្បិតបើលោកសាស្ត្រាចារ្យ Stephen Hawking ដ៏ល្បីល្បាញបានស្លាប់ទៅហើយក្តីប៉ុន្តែកម្ពុជាអ្នកប្រាជ្ញដែលនៅសល់តែជីវិតនិងខួរក្បាលតែប៉ុណ្ណោះដែលអាចដំណើរការបានតាំងពីវ័យ21រហូតដល់ថ្ងៃស្លាប់ក្នុងអាយុ72ឆ្នាំគឺបានបន្សល់នៅស្នាដៃធំធំរាប់មិនអស់ហើយត្រូវបានទទួលស្គាល់ទូទាំងសកលលោកទៀតផងអ្វីដែលគួរឲ្យភ្ញាក់ផ្អើលបំផុតនោះគឺសិភៅចុងក្រោយបង្អស់របស់លោកដែលទៅតែត្រូវបានបោះពុំផ្សាយបានទម្លាយចម្លើយធំធំទាំង10ដែលមនុស្សទូទាំងពិភពលោកមានចម្ងល់យូរណាស់មកហើយតាមរយៈស្នាដៃមួយនេះផងដែរខាងក្រោមនេះគឺជាសំណួរចម្លើយទាំង10ដែលលោកបានសរសេរនៅក្នុងសៀវភៅចុងក្រោយរបស់លោកបាទយើងទៅតាមដានទាំងអស់គ្នាទី1តើក្នុងលោកនេះមានព្រះជាម្ចាស់ដែរឬទេចម្លើយដែលគាត់បានឆ្លើយនោះគឺគ្មានព្រះទេហើយក៏គ្មានអ្នកណាដឹងដឹកនាំចក្រវាលនេះដែរចំណែកឯទី2នោះចោះអ្វីអ្វីគ្រប់យ៉ាងចាប់ផ្ដើមនិងបង្កើតដោយរបៀបណាគាត់ក៏បានឆ្លើយថាគឺដោយសារតែការរីកមាឌនៃរូបធាតុពីលក្ខណៈនៃដង់ស៊ីតេនិងសីតុណ្ហភាពខ្ពស់បំផុតគឺទ្រឹស្ដី Big Bang ចំណែកអទី3វិញគឺតើមានភាវៈរស់ខួរក្បាលឆ្លាតវៃផ្សេងទៀតដែរឬទេនៅក្នុងសកលលោកនេះគាត់ក៏បានឆ្លើយថាទម្រង់ផ្សេងផ្សេងនៃជីវិតក្រៅភពគឺពិតជាមានចាំបាច់ត្រូវតែប្រយ័ត្នប្រយែងកុំឆ្លើយតបដោយគំរោះគំរើយប្រសិនបើមនុស្សយើងមិនទាន់អភិវឌ្ឍរីកចម្រើនខ្លាំងលើសនេះទេចំណែកឯទី4វិញគឺសំណួរដែលសួរថាតើយើងអាចព្យាករទុកមុនអំពីអនាគតបានទេគឺគាត់បានឆ្លើយថាបានផងអត់បានផងបើតាមគោលការណ៍ច្បាប់ធម្មជាតិអនុញ្ញាតឲ្យយើងទស្សន៍ទាយដឹងពីអនាគតប៉ុន្តែជាក់ស្ដែងវាពិបាកខ្លាំងពេកហើយទី5តើអ្វីទៅនៅក្នុងប្រហោងខ្មៅក្នុងលំហដែលគេហៅថា Black Hole បាទបើសិនជាបើធ្លាក់ចូលទៅក្នុងប្រហោងខ្មៅនេះគឺពិតជាសោយធម៌មិនខានហើយបើវាជាប្រហោងខ្មៅប្រភេទ Masdara គឺអ្នកនឹងคล้ายទៅជា Miita Lee គឺបាត់ទៅហើយមុននឹងទៅដល់ជើងមេឃមកខាងទៀតទី6តើការធ្វើដំណើរឆ្លងសម័យកាលអាចទៅរួចទេការធ្វើដំណើរឆ្លងសម័យកាលមុនគឺជារឿងដែលមិនអាចច្រានចោលបានឡើយបើយោងតាមការយល់ដឹងរបស់មនុស្សបច្ចុប្បន្ននេះទី7នោះតើមនុស្សអាចរស់នៅបន្តពូជសាសមិនសាបសូន្យផុតពូជនៅលើផែនដីដែរឬទេគាត់ក៏បានឆ្លើយថាលំដាប់លំដោយនៃពិភពលោកបច្ចុប្បន្នមានអនាគតដ៏ល្អមួយប៉ុន្តែវានឹងក្លាយទៅជាពិភពលោកដ៏ខុសគ្នាស្រឡះនៅថ្ងៃក្រោយទី8តើយើងគួរវាទីទឹកដីនៅលើលំហដែរឬទេគាត់បានឆ្លើយថាខ្ញុំរំពឹងក្នុងរយៈពេល100ឆ្នាំទៀតមនុស្សយើងនឹងអាចធ្វើដំណើរទៅគ្រប់ទីកន្លែងក្នុងប្រព័ន្ធព្រះអាទិត្យទី9តើខួរក្បាលសុបនិម្មិត AI នឹងឆ្លាតជាងមនុស្សដែរឬទេខួរក្បាលសុបនិម្មិតដ៏មហាឆ្លាតវៃមួយនឹងពូកែដល់កម្រិតកំពូលខាងសម្រាប់កោដៅហើយប្រសិនបើជាកោដៅទាំងនោះមិនស្របតាមគោលការណ៍របស់មនុស្សទេនោះយើងនឹងមានបញ្ហាធំហើយ
ទី10ចុងក្រោយនោះគឺជាសំណួរថាតើយើងត្រូវរៀបចំអនាគតដូចម្តេចចាំថាត្រូវងើយទៅលើមេឃទៅផ្កាយជានិច្ចមិនមែនមើលទៅជើងយើងនោះទេប្រហែលចង់សម្ដៅថាអនាគតត្រូវនៅលើភពផ្សេងមិនមែននៅលើភពផែនដីនៅក្រោមជើងយើងឡើយបាទនេះគឺជាសំណួរចម្លើយទាំង10ដែលលោកបានសរសេរនៅក្នុងសៀវភៅចុងក្រោយរបស់លោកមុននឹងលោកបានលាចាកពិភពលោកនេះទៅបាទចុះអ្នកទាំងអស់គ្នាវិញតើយល់ស្របនឹងការឆ្លើយតបរបស់គាត់យ៉ាងណាទេបាទបើសិនជាមានចម្ងល់ក៏មានការបញ្ចេញមតិអីគឺអាច comment នៅខាងក្រោមបានបាទពេលនេះខ្ញុំបាទក៏សូមបញ្ចប់អត្ថបទនេះត្រឹមប៉ុនេះបាទសូមអរគុណសូមជម្រាបលា